អនុញ្ញាតគ្រប់នឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅជុំវិញករណីលោកកឹមរស្មីបញ្ចប់ដំណែងហើយបណ្ដឹងចេញពីក្របខ័ណ្ឌនៃកងយុទ្ធពលខេមរភូមិន្ទប្អូនស្រីសម្ដេចតេជោហ៊ុនសែនលោកស្រីហ៊ុនស៊ីណែតបានបញ្ចេញមតិថាចាតើគាត់បានបញ្ចេញមតិបែបណាយើងតាមដានព័ត៌មាននេះលម្អិតទាំងអស់គ្នាក្រោយព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះរាជក្រិនត្រាបង្គាប់ឲ្យលោកឈ្មោះមេបញ្ជាការអាវុធហានខេត្តរតនគិរីលោកកឹមរស្មីនឹងបញ្ចប់ដំណែងឲ្យបណ្ដឹងចេញពីក្របខ័ណ្ឌនៃកងយុទ្ធពលខេមរភូមិន្ទមហាជនមានការសាទរជាខ្លាំងហើយជាមួយគ្នានេះដែរសម្ដេចតេជោបានថ្លែងថានេះគឺជាការវះកាត់ប្រកបដោយការជាចាំនេះគឺជាអភិក្រមទី5នៃការវះកាត់ក្រោយពីបញ្ចប់ដំណែងរួចរាល់មហាជននៅតែរងចាំមើលថានឹងមានចំណាត់ការយ៉ាងណាទៅទៀតចំពោះលោកកឹមរស្មីរូបនេះហើយលោកស្រីហ៊ុនស៊ីណែតដែលជាប្អូនសម្ដេចតេជោក៏បានមានមតិផងដែរជំវិញករណីនេះដោយលោកស្រីបានសរសេរថាចាំមើលមេ PM របស់ខេត្តរតនគិរីនេះលោកប្រធានប្រចាំអំពើពុករលួយគាត់អាចមើលឃើញក្លាស៊ីកូទាំងមូលនេះដែរឬទេឬលោកប្រធានខេត្តរតនគិរីប្រចាំអំពើពុករលួយមើលឃើញតែឆ្មាស៊ីត្រីអាំងទៅណសូមបងប្អូនកូនក្មួយមិត្តរួម Facebook រងចាំមើលថាបុគ្គលម្នាក់នេះធ្វើស្រ័យលើខ្នងបកប្រជាជនតើអាយដំអមយិនទៀងប្រធានអង្គភិមប្រចាំអំពើពុករលួយគាត់ហ៊ានវាយក្លាស៊ីកូទាំងមូលដែលរះមើលឃើញទាំងអស់គ្នាបានដែរឬទេសាច់ស្អុយសូមជម្រាបជូនថាកាលពីរំលងអត្រាឈានចូលថ្ងៃទី6ខែកុម្ភៈឆ្នាំ2018គេឃើញលោកកឹមរស្មីបានឡើងឈរលើវេទិកាខួបកំណើតឈរអមដោយភរិយានិងកូនកូនហើយលោកបានប្រកាសជាសាធារណៈចែកសែកដល់កូនកូនចំនួន5នាក់ក្នុងម្នាក់ៗចំនួន $100,000អាមេរិកសរុប $500,000សម្រាប់ជាកាដូដល់ពួកគេចាគឺរឿងនេះដែរកំពុងតែល្បីក៏ក្រើកពេញបណ្ដាញសង្គមតែម្ដងដោយលោកកឹមរស្មីត្រូវបានបណ្ដឹងចេញពីក្របខ័ណ្ឌកងរាជអាវុធហត្ថខេមរភូមិន្ទបន្ទាប់ពីលោកបានបង្ហោះនៅវីដេអូដែលតាក់ទងនឹងការចែកសែកដល់កូនកូនចំនួន $100,000ក្នុងម្នាក់សរុប $500,000ត្រូវបានមហាជនជាច្រើនសៀនៅក្នុង Facebook មិនតិចអ្នកនោះទេឥឡូវនេះត្រូវបានដេញចេញពីក្របខ័ណ្ឌហើយហើយជុំវិញនៅរឿងរ៉ាវនេះដែរក៏មានមហាជនក៏ដូចជាបុគ្គលល្បីៗជាច្រើនបានលើកមកនិយាយក៏ដូចជាវេទញែងជាក់ស្ដែងគឺលោកស្រីហ៊ុនស៊ីណាដែលជាប្អូនស្រីរបស់សម្ដេចតេជោហ៊ុនសែនគាត់ក៏បានមានមតិផងដែរនៅក្នុងបណ្ដាញសង្គមចាហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ជាក់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក្តៅៗជាបន្តទៀតសូមអរគុណសូមគោរពលា